នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូភីរ៉ាបងសក់បងអូនបងសក់បងអូនភីរ៉ាបងសក់បងអូនណាភីរ៉ាបងសក់បងអូនឯងមកដល់ហើយមែនទេបាទមានរឿងអីមែននេះដល់ពេលតើអូនឯងប្រកែសម្ដែងអញ្ចឹងពេកទៅបងពិតជាពិបាកបញ្យល់ណាអូនសាកមើលខ្លួនឯងទៅមើលតើអ្នកណានៅក្នុងរូបថតនេះភារ៉ាគឺខ្ញុំស្រឡាញ់ភារ៉ាជាជប៉ុននេះគឺជារូបនៃការិយាល័យមគ្គុទ្ទេសក៍តាំងពីថ្ងៃមិញតើឃើញច្បាស់ហើយឬនៅតែអ្នកណាត់មកយ៉ាងម៉េចញ៉ាំផ្អើលណាស់មែនទេយ៉ាងម៉េចដល់ពេលដែលនិយាយលែងចេញហើយគឺឆាប់និយាយភ្លាមមកតើបងគួរតែស្អប់អូនឬក៏ស្អប់ខ្លួនឯងបងគួរតែខឹងអូនឬក៏ខឹងខ្លួនឯងនេះបងយល់ច្រឡំហើយអត់មិនមែនជាការពិតទេបងយល់ច្រឡំហ៎មែនបងយល់ច្រឡំថាអូនឯងនេះគឺជាមនុស្សល្អតាមពិតទៅអូនឯងគ្រាន់តែជាមនុស្សកុហកនេះបងចូលច្រឡំហើយច្រឡំទៀតហើយតើអូននឹងមានហេតុផលដើម្បីដោះស្រាយទៀតមែនទេផតាំងមានច្បាស់ប៉ុណ្ណឹងហើយនៅតែប្រកែកទៀតហ៎ហ៎ពេលដែលគេកាន់ដៃអូនមុខរបស់អូននេះហេតុអីក៏ស្ទន់ម្ល៉េះតើនេះជាការសាសងឬក៏ជាការចាប់ប្រាំស្នេហាប្រាប់បងមកអូនពិតជាខូចខើខ្លាំងណាស់ក្បត់បងហើយនៅតែប្រកែកទៀតមែនទេឆ្លើយប្រាប់បងមកតើវាស័ក្តិសមនឹងការលះបង់នៃក្តីស្រឡាញ់របស់បងចំពោះអូនដែរទេដើម្បីអូនបងហ៊ានជំនះនៅមកុលការរត់ចោលគ្រួសារដែលមានទ្រព្យសម្បត្តិស្រុកស្រមឆាប់ប្រាប់បងមកភីរ៉ាហេតុអីគឺមិនបានចាញ់ទេភីរ៉ាបងមិននឹកស្មានដល់ភ្នែករបស់បងនេះវាមើលមនុស្សខុសដល់ថ្នាក់នេះទេ
បងពិតជាមិននឹកស្មានដល់សោះថាអូនយកស្នេហារបស់បងនេះយកមកជន់ឈ្លីចោលបែបនេះល្អអូនធ្វើបានល្អអូនអត់ក្បត់បងទេបងជាអូនទេអូនអត់ក្បត់បងទេអូនអាយនៅដោះសារចេញទៀតហ៎មានផុតតាំងច្បាស់បែបនេះទៅហើយអូននៅតែប្រកែកទៀតមែនទេអូនថាហើយគឺអូនអត់បានក្បត់បងទេគឺអូនអត់បានក្បត់បងទេល្មមល្មមទៅណាបិទមាត់របស់អូនទៅបិទមាត់របស់អូនទៅស្រីក្បត់ស្រីពូបែកបើអូនមិនធ្វើការស្នើស្មោះរបស់បងទេនោះអូនអាចបងបងធ្វើអីបើអូនត្រូវការត្រឹមតកម្មគុណទេបងមកពេញអូនបានថាចាំបាច់អីទៅរកអាម៉ាស៊ីនោះហ៎ប្រមាថបងនិយាយការពិតតើមិនគិតថាបងប្រមាថតើវាមិនមែនជាការពិតទេមែនអូនឯងប្រហែលជាចង់ស្គាល់រសជាតិអាប្រុសបរទេសនោះហើយមែនទេអូនប្រហែលជាចង់បដូររសជាតិហើយបានបើអូនត្រូវការបែបនេះអូនទៅយកគេទៅទៅទៅ ឆាប់ទៅទៅ